បាទសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយខ្ញុំធ្វើវីដេអូមួយបង្ហាញអំពីការតកុងតាក់ជាប់ព្រីណាកុងតាក់ជាប់ព្រីអញ្ចឹងបើផ្ទះយើងមានខ្សែផ្ទះមាន grounding system ហ្នឹងយើងតជាមួយ grounding ទៅណាបាទកន្លែងនេះពណ៌ green បាទបើសិនយើងមាន grounding កន្លែងនេះ ground ហើយបាទខ្សែ ground បាទហើយបើផ្ទះយើងមាន ground នេះយើងបាច់តទេកន្លែងហ្នឹងបាទអញ្ចឹងគាត់ comment ឆាតតាម Facebook ឲ្យខ្ញុំជួយធ្វើអានឹងមួយខ្ញុំនឹងធ្វើឲ្យគាត់ដោយ post នៅក្នុង channel បាទគាត់តាមដាន channel រហូតហ្នឹងហើយឥឡូវយើងមាន pre បែបនេះណាតាមពិត pre វាមានรุ่นនេះមួយទៀតខ្សែតែបាទ grounding បាទ ground អញ្ចឹងដោយសារផ្ទះគាត់អត់មានខ្សែ ground នេះខ្ញុំមិនបាច់ដាក់ទេណាបាទមិនបាច់ដាក់ទេនេះ ground នេះវាមានខ្សែបាទខ្សែ ground អញ្ចឹងអានេះយើងភ្ជាប់ទៅប្រព័ន្ធ ground ទៅបាទបុកចូលដីបាទហើយខ្ញុំបង្ហាញពីការតយើងចូលទៅដល់ការតទាំងអស់គ្នាបាទទីមួយខ្ញុំមាន disjunction ខ្ញុំមាន pre ដែលយើងមើលពីមុខ pre ជាប់កុងតាក់ហ្នឹងហើយនេះជារូប pre និងកុងតាក់ដែលយើងមើលពីក្រោយណាយើងមើលពីក្រោយបាទនេះ ground បាទតទៅទៀតយើងធ្វើការភ្ជាប់ទៅអំពូលយើងមានអំពូលមួយគ្រាប់ទៀតបាទមានន័យថា pre យើងចូលហើយយើងចង់យកកុងតាក់នេះទៅជាអំពូលបាទអញ្ចឹងខ្ញុំធ្វើការអុកខ្សែ pha មួយចេញពី pre ចេញពី disjunction មកចូល pre មុនណាចូល pre មុនបាទចូល pre ហើយបន្តទៀតអូសចេញពី pre នេះចូលជើងកុងតាក់ហើយយើងធ្វើការ connect ចេញពីជើងកុងតាក់ហ្នឹងអូសទៅអំពូលតែម្ដងរួចរាល់បន្តទៀតខ្សែផ្នែក node បាទផ្នែកខ្សែខ្មៅនេះអូសចូលមក pre ហើយ connect ចេញពី node ហ្នឹង connect ចេញកន្លែងណាក៏បានដែរអូសទៅអំពូលណាបាទអូសទៅអំពូលបាទនេះការភ្ជាប់នេះគឺរួចរាល់ហើយអាចប្រើប្រាស់កើតហើយកន្លែងហ្នឹងណាបាទនេះ grounding បើសិនមាន ground យើងដាក់ ground បើអត់មិនបាច់ដាក់ទេណាកន្លែងហ្នឹងអូខេអញ្ចឹងការភ្ជាប់រួចរាល់ហើយរបៀបនេះមួយទៀតគាត់សួរថាចុះបើគាត់អត់ចង់ប្រើអំពូលទេគាត់ចង់បានការដំឡើងហ្នឹងគឺយកកងតាក់ហ្នឹងមកបិទបើកព្រីវិញបាទការបិទបើកព្រីវិញយើងអូសខ្សែចេញពី disjunction យើងចូលព្រីមុនណាបាទអោះចូលកងតាក់មុនឥឡូវយើងចូលទៅមើលមករបៀបទៀតណាមករបៀបទៀតបាទមករបៀបទី2ដែលគាត់ចង់បានហ្នឹងមានព្រីបាទកំហើញពីមុខកំហើញពីក្រោយហើយយើងធ្វើការភ្ជាប់ទៅបាទភ្ជាប់ចូលកងតាក់មុនណាយើងអត់ចូលព្រីមុនទេយើងចូលកងតាក់មុនបាទចូលកងតាក់ចេញពីកងតាក់ចូលព្រីបាទចេញពីកងតាក់ចូលព្រីរួចយើងអូសខ្សែខ្មៅមកចូលបាទរួចរាល់អញ្ចឹងកងតាក់នេះគាត់ជាបិទបើកព្រីលេងបិទបើកពូលហើយអញ្ចឹងការបង្ហាញមានតែប៉ុណ្្នឹងទេហើយកុំភ្លេចជួយ share ចែករំលែកទៅដល់ពុកម៉ែបងប្អូនដែលគាត់អត់ទាន់បានចេះតម្លើងចេះតកងតាក់តូចតាចអញ្ចឹងណាខូចមុំគាត់អាចជួសជុលខ្លួនឯងបានអញ្ចឹងណាបាទហើយយើង share ចែករំលែកទៅព្រោះកាលណាវីដេអូយើងធ្វើដើម្បីចែករំលែកអញ្ចឹងបងប្អូនគ្នាជួយចែករំលែកទៅដល់ពួកគាត់ដើម្បីពួកគាត់ចេះហ្នឹងណាហើយសូមផ្ដាំផ្ញើទៅដល់ពុកម៉ែបងប្អូនទាំងអស់ណារាល់ការដំឡើងឬក៏តយើងអត់ច្បាស់ទេយើងធ្វើការបិទភ្លើងណារាល់ការដំឡើងរាល់ការជួសជុលរាល់ការតភ្លើងនេះយើងត្រូវតែបិទភ្លើងកុំព្យាយាមតភ្លើងឆៅបាទគេឲ្យតឆៅទេបាទហើយមានស្បែកជើងមានស្រោមដៃស្រោមម៉ែត្រឹមត្រូវណាបាទហើយបើអត់ច្បាស់លាស់ទេយើងកុំតយើងប្រើជាងទៅចំណាយលុយតិចតួចឲ្យជាងទៅបាទការពារសុខសុវត្ថិភាពយើងល្អជាងណាបាទហើយបើយើងអាចទៅរួចទេយើងតខ្លួនឯងតែតដោយប្រុងប្រយ័ត្នណាបាទកុំព្យាយាមតភ្លើងទាំងមានភ្លើងបាទទាំងមានភ្លើងបើគេអ្នកបច្ចេកទេសបញ្ហាទេយើងមិនមែនជាអ្នកបច្ចេកទេសតទាំងមានភ្លើងនឹងអាចឆ្លោះធ្លុយណាបាទអាចឆ្លោះធ្លុយអញ្ចឹងជួយ share ចែករំលែកទៅដល់ពុកម៉ែបងប្អូនយើងផងណាបាទហើយកុំភ្លេចធ្វើការដោយប្រុងប្រយ័ត្នជាមួយនឹងអគ្គិសនីណាអគ្គិសនីបាទអរគុណអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយសម្រាប់ធ្វើការបង្ហាញថ្ងៃនេះបាទអញ្ចឹងខានចេញវីដេអូយូរហើយបញ្ជាក់ម្ដងទៀតណាហើយខ្ញុំសូមបញ្ជាក់ម្ដងទៀតជាមួយនឹង circuit ដែលយើងចេះថ្ងៃនេះបាទនេះទី1យើងព្រីជាប់កងតាក់បាទព្រីជាប់កងតាក់ជាប់ព្រីបាទដដែលតែមួយទេទី2យើងចេះតបញ្ជាអំពូលផងប្រើភ្លើងព្រីផងបាទកន្លែងហ្នឹងបាទទី3ហ្នឹងគឺយើងចេះតកងតាក់បិទបើកព្រីវិញលេងបិទបើកភ្លើងគឺយើងយកមកបិទបើកព្រីបើផ្ទះយើងមានកូនទូចៗទេយើងប្រើហ្នឹងទៅហើយដាក់ព្រីរៀងខ្ពស់ៗតិចទៅការពារសុខសុវត្ថិភាពពួកគាត់ដែរពួកក្មេងលពឹសហ่ะបាទចង្កាលយកដៃលូកចង្កាលដូចដៃទៅញុកទៅចាក់លេងអញ្ចឹងទៅគ្រោះថ្នាក់បាទអញ្ចឹងបើសិនជាអាចយើងអាចរៀបចំដាក់ differential មួយទៅបាទ differential ឬក៏គេហៅថា differential ឆក់លោតបាទហ្នឹងក៏ការពារបានសុខសុវត្ថិភាពដែរបានខ្លះបាទបានខ្លះមិនបានអស់ទេបាទអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាណាបាទហើយកុំភ្លេចជួយ share ចែករំលែកផងណាបាទអរគុណ